ខ្ញុំបានមកបន្តិចជួបគ្នាម្ដងទៀតហើយតម្លៃពិសេសសម្រាប់ RGB 30 Plus ថ្ងៃនេះខ្ញុំបានមានតែ3តម្លៃសម្រាប់ជូនបងប្អូនមកគឺជាកញ្ចប់តែម្ដងសម្រាប់បងប្អូនដែលចង់បានតម្លៃ108ដុល្លារដែលជាតម្លៃ Special ជាងគេមកអស់បានគឺទទួលបាន Galaxy ក៏ប៉ុន្តែ model នេះគឺ RAM គេហៅថា RAM 4 128GB បាទគឺពណ៌ខ្មៅសុទ្ធស្អាតតែម្ដងសឹងតែ Grade A ទៅហើយសម្រាប់បងប្អូនដែលស្ទើរថាវិការអាចជ្រើសរើសបានមក RAM 4 128GB ប្រភេទ POLED និងកាមេរ៉ា5 MP និង selfie 5 MP ថ្មជាង 3000 អាចក្រោះការពារទឹកស្កេនកាយយ៉ាងដៃលេងហ្គេម PUBG និងរੂបានយ៉ាងរលូនសម្រាប់បងប្អូនដែលត្រូវការ Galaxy 108ដុល្លារទេបាទគឺ model នេះគឺល្អសម្រាប់បងប្អូនដែលត្រូវការជម្រើសធូរថ្លៃនិងតម្លៃមួយទៀតបាទគឺ Grade B Grade B នេះខ្ញុំបានលក់ជូនត្រឹមតែ125ទេបាទ125 RAM 4G 128GB ដូចគ្នា V30 Plus មានតែប្រមាណ10គ្រឿងនេះទេសង្ឃឹមថាបងប្អូនមកគំនិតជួយជាវបាទនិងជួយគ្រប់គ្រងបាទផេកមួយបន្តិចផងនិងសម្រាប់បងប្អូនដែលចង់បានបាទតម្លៃ Grade A បាទ Grade A យ៉ាងម៉េចបាទ Grade A គឺមានការធានាជូនត្រឹមត្រូវនិងមានកញ្ចប់ជូនអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន Grade A បាទRAM 4G បាទ 128GB បាទ model នេះគឺអេក្រង់ល្អច្បាស់អ៊ីនធឺណិតលឿននិងមានការធានាជូនត្រឹមត្រូវបាទ V30 Plus Grade A នេះមានការធានាជូននិងមានឆ្នាំងសាក Custom Skin 1 set បាទបូកការធានាជូន1ខែលក់ជូនតែ135ដុល្លារទេនិង Grade B 125ដុល្លារអញ្ចឹងបងប្អូនអាចជ្រើសយក Grade A បាទនៅលើដៃខ្ញុំនេះតែ135ដុល្លារឆ្នាំងសាក Custom Skin បូកការធានាជូន1ខែតម្លៃកប់ហើយសម្រាប់បងប្អូនមកកុំភ្លេចជួយ share បាទវីដេអូនេះមួយខ្ញុំបានមិនតិចអរគុណច្រើនជួបគ្នានៅពេលក្រោយ